วิธีវាស់សម្ពាធឈាមនៅលើនាឡិកា Huawei Watch D2 ដើម្បីឲ្យមានភាពសុក្រឹតសូមធ្វើការសម្រាករយៈពេល5នាទីមុននឹងចាប់ផ្ដើមការតេស្តចុចប៊ូតុងខាងក្រោមដើម្បីធ្វើការចូលទៅកាន់កម្មវិធីវាស់សម្ពាធឈាមរួចចុចប៊ូតុងខាងក្រោមម្ដងទៀតដើម្បីចាប់ផ្ដើមវាស់សូមរក្សាឥរិយាបថបែបនេះឲ្យស្ងៀមនិងសូមមេត្តាកុំពិភាក្សាគ្នាអង្គុយដាក់ខ្លួនឲ្យត្រង់និងត្រូវប្រាកដថាកដៃនិងបាតដៃរបស់អ្នកបានបន្ធូរតាមធម្មតាត្រូវប្រាកដថានាឡិកាស្ថិតនៅកម្ពស់ស្មើបេះដូងរបស់អ្នកលោកអ្នកអាចបន្ធូរបាតដៃរបស់លោកអ្នកដោយដាក់នៅលើស្មាដោយមិនត្រូវសង្កត់នៅលើផ្នែកពងខ្យល់ដែលនៅជាប់នាឡិកាប្រើដៃម្ខាងទៀតទ្រកែងដៃរបស់អ្នកនិងដាក់ជើងឲ្យរាបស្មើនៅលើឥដ្ឋនាឡិកានឹងធ្វើការវាស់ដោយស្វ័យប្រវត្តិរួចនឹងបង្ហាញលទ្ធផលសម្ពាធឈាមលើសម្ពាធឈាមក្រោមនិងចង្វាក់ជីពចររបស់អ្នកសកម្មភាពដែលគួរជៀសវាងកំឡុងពេលវាស់សម្ពាធឈាមមានដូចជាការក្តាប់ដៃមិនបានទ្រកែងដៃការដាក់ដៃវាស់នៅលើតុការកាច់កដៃនិងការសង្កត់លើពងខ្យល់